ខ្ញុំយល់ស្របជាមួយនឹងការបកស្រាយរបស់អាជ្ញាកណ្ដាលយើងមិនអាចយកឈ្នះត្រឹមតែចង់បានឈ្នះហើយអាចនឹងសម្លាប់គូប្រកួតបាននោះឡើយនេះគឺជារឿងអគុណធម៌ហើយវាខុសជាមួយនឹងបញ្ញាក្រិតក្រមនៃកីឡាផងដែរសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអំពាវនាវឲ្យបងប្អូនដែលជាអ្នកគាំទ្រកីឡាប្រដាល់គុនខ្មែរបញ្ឈប់ការរិះគន់និងវាយប្រហារគ្នាតក្កិនតនឹងការប្រកួតរវាងកីឡាករកម្ពុជាឈឿងល្បីនិងកីឡាករថៃសាមីកាលពីថ្ងៃទី15ខែមេសានៅខេត្តសៀមរាបសម្តេចតេជោហ៊ុនសែនបានលើកឡើងនូវចំណុច3សំខាន់ដើម្បីសម្របសម្រួលនិងបញ្ចប់ការរិះគន់ទី1សម្តេចតេជោបានឯកភាពនឹងលោកអុកញ៉ាស្រីចន្ទថនពាក់ព័ន្ធនឹងកីឡាករមិនត្រូវអនុញ្ញាតឲ្យមានការប្រកួតបន្តទៅទៀតទេសម្រាប់អត្តពលិកជម្រើសជាតិកម្ពុជាដែលត្រៀមប្រកួតកីឡាស៊ីហ្គេមដែលកាន់តែខិតជិតចូលមកដល់សម្តេចតេជោមានប្រសាសន៍ថាប្រសិនបើមានហេតុការណ៍កើតឡើងដូចជាករណីកីឡាករឈឿងល្បីតើជើងរបស់គាត់អាចនឹងជាសះស្បើយមុនការប្រកួតស៊ីហ្គេមបានឬទេនេះជាចំណុចដែលសម្តេចឯកភាពជាមួយនឹងទស្សនៈរបស់លោកអុកញ៉ាស្រីចន្ទថនសូមឲ្យសហព័ន្ធកីឡាប្រដាល់យកចិត្តទុកដាក់កុំឲ្យមានការឆ្លោះឆ្លើយណាមួយតាក់ទងនឹងកីឡាករដែលត្រូវប្រកួតស៊ីហ្គេមនៅពេលខាងមុខទី2សម្តេចតេជោបានលើកឡើងពីគូប្រកួតកាលពីថ្ងៃទី15ខែមេសាដែលគូប្រកួតខ្លះប្រកួត3ទឹកតែគូឈៀងល្បីនិងកីឡាករថៃសេមីប្រកួត5ទឹកប៉ុន្តែបញ្ហានេះតាមការបកស្រាយប្រហែលជាគូនេះជាគូមិត្តភាពតាមធម្មតានឹងមិនអាចកើតឡើងទេបើមិនមានការស្រោះស្រួលគ្នាមុនសម្រាប់ចាត់តាំងមុនការប្រកួតមិនថាប្រកួតតែ3ទឹករួចហើយស្រាប់តែបង្ខំឲ្យប្រកួត5ទឹកគឺសម្ដេចយល់ថាមិនអាចទេអញ្ចឹងបញ្ហានេះមានតែអ្នកចាត់តាំងការប្រកួតប៉ុណ្ណោះដែលអាចផ្ដល់នូវចម្លើយលើបញ្ហានេះបានទី3សម្ដេចតេជោបានផ្ដោតលើករណីរិះគន់និងចោទប្រកាន់លើអាជ្ញាកណ្ដាលដែលចាប់រាប់កីឡាករថៃគឺសម្ដេចតេជោបានយល់ស្របតាមការបកស្រាយរបស់អាជ្ញាកណ្ដាលសម្ដេចតេជោបានមានប្រសាសន៍ថាយើងមិនអាចយកឈ្នះត្រឹមតែចង់បានឈ្នះហើយអាចនឹងសម្លាប់គូប្រកួតបាននោះឡើយនេះគឺជារឿងអគុណធម៌ហើយវាខុសជាមួយនឹងក្រិតក្រមនៃកីឡាផងដែរនៅពេលដែលមានការបាត់បង់ការតបតហើយបើជាគាត់មានការវាយបន្ថែមគឺអាចឈានទៅដល់ការស្លាប់ក៏អាចថាបានប្រសិនបើរឿងនេះវាបានកើតនៅលើទឹកដីកម្ពុជាវាធ្ងន់ធ្ងរជាងអ្វីដែលកំពុងជជែកគ្នាហើយរហូតដល់ចាប់ប្រកាន់ថាអញ្ញាកណ្ដាលកំពុងតែស៊ីសំណូកជនជាតិថៃសម្ដេចមិនយល់ដូច្នោះទេសម្ដេចយល់ស្របជាមួយនឹងការបកស្រាយរបស់អញ្ញាកណ្ដាលដែលចេញមកបកស្រាយក្នុងក្របខ័ណ្ឌវិជ្ជាជីវៈនៅពេលដែលបាត់បង់នៅការតបតហើយគឺចាំបាច់ណាស់ត្រូវតែសង្គ្រោះនៅពេលដែលគូម្ខាងទៀតបាត់បង់ការតបតបាននៅតែបន្តដោយឲ្យថែមរហូតដល់ម្ខាងស្លាប់ធ្វើម៉េចឲ្យតែខាងនេះឈ្នះគឺមិនអាចធ្វើយ៉ាងដូច្នោះទេវាជាអគុណធម៌សម្ដេចសូមឲ្យយោគយល់យើងបានផ្ដាល់ឲ្យនៅឆន្ទានុសិទ្ធិសម្រាប់អញ្ញាកណ្ដាលដឹកនាំការប្រកួតនេះរួចស្រេចទៅហើយគាត់មានសិទ្ធិ13ធ្វើកិច្ចការងារនេះប្រសិនបើការប្រកួតនេះគាត់ចាប់ដៃឈៀងល្បីហើយទុកឲ្យថែជាអ្នកវាយនោះបានគាត់ខុសប៉ុន្តែនៅពេលនេះឈឿងល្បីកំពុងវាយទៅលើកីឡាករថៃដែលកំពុងបាត់បង់ចំហររួចស្រេចទៅហើយនោះអាចនឹងបង្កការលំបាកដល់ជីវិតក៏ថាបាន។